ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាចាសមកតាមដាននៅព័ត៌មានកំសាន្តមួយចាសដែលមានចំណងជើងថាកំឡោះសង្ហាតារាសម្ដែងល្បីសុងហ៊ុនទំលាយពីជីវិតពិតមុនខ្លាជាតារាធ្លាប់ជំពាក់បំណុលគេជុំទឹកចាសបើគិតមកដល់បច្ចុប្បន្នសុងហ៊ុនបានខ្លាជាតារាសម្ដែងប្រុសដែលទទួលបានប្រជាប្រិយភាពខ្លាំងចាក់នៅក្នុងផ្នែកសិល្បៈកំសាន្តរបស់កូរ៉េដែលលោកបានសម្ដែងរឿងភាគទូរទស្សន៍ល្បីៗជាច្រើនរួចមកហើយចាក់ថ្មីនេះនៅក្នុងបទសម្ភាសន៍មួយសុងហ៊ុនបានទំលាយពីជីវិតដ៏លំបាកវេទនារបស់លោកចាក់នៅមុនពេលដែលលោកខ្លាចជាតារាសុងហ៊ុនបានសារភាពត្រង់ៗថាលោកជំពាក់បំណុលគេជុំទឹមុនពេលចាប់អាជីពជាតារាសម្ដែងប៉ុន្តែលោកមិនបានបញ្ឈប់ការខិតខំប្រឹងប្រែងឡើយរហូតទទួលបានភាពជោគជ័យដល់សពថ្ងៃនេះចាដំបងឡាយសុងហ៊ុនចាប់ផ្ដើមអាជីពជាកីឡាករហែលទឹកព្រោះតែលោកមិនចង់ទៅសាលារៀនលោកបានសារភាពថាកាលនោះលោកពិតជាយ៉ាប់ខ្លាំងណាស់ប្រើចាសំដៅបើប្រៀបធៀបនឹងមិត្តរួមថ្នាក់របស់លោកប៉ុន្តែលោកក៏មានទេពកោសល្យគ្រប់គ្រាន់ដើម្បីទៅប្រកួតថ្នាក់ជាតិជាអកុសលសុងហ៊ុនបានរងរបួសហើយត្រូវឆ្លងកាត់ការវះកាត់ជាច្រើនដងជាហេតុធ្វើឲ្យលោកត្រូវបញ្ឈប់ការហែលទឹកចាបញ្ឈប់ការហែលទឹកចាជីវិតរបស់សុងហ៊ុនពេលនោះហាក់ដូចជាគ្មានអ្វីទាំងអស់លោកបានបន្តថាលោកព្យាយាមស្វែងរកអាជីពណាមួយដែលធ្វើឲ្យលោកបានបន្តជីវិតពីមួយថ្ងៃទៅមួយថ្ងៃក្រោយមកសុងហ៊ុនក៏សម្រេចចិត្តចូលប្រឡូកវិស័យសិល្បៈផ្នែកសម្ដែងហើយទទួលបានពានរង្វាន់តាំងពីបង្ហាញខ្លួនដំបូងជាបន្តពីការខិតខំប្រឹងប្រែងយ៉ាងខ្លាំងបច្ចុប្បន្នសុងហ៊ុនមិនត្រឹមតែសងបំណុលអស់គ្មានសល់ប៉ុណ្ណោះទេជីវិតរបស់លោកក៏រស់នៅយ៉ាងស្រួលផងដែរលោកបានបន្តថាលោកចង់ក្លាយជាតារាសម្ដែងម្នាក់ដែលទទួលបានការគោរពពីតារាដទៃចា៎ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា៎